បាទសូមជម្រាបសួរលោកប៉ាងអន្ទៀងបាទជម្រាបសួរលោកសៃនីបាទបាទសូមអរគុណលោកប៉ាងអន្ទៀងដែលបានចំណាយពេលជួយចូលរួមនៅក្នុងកម្មវិធី Hello VOA របស់យើងនៅរាត្រីនេះបាទដោយដែលយើងបានជម្រាបជូនលោកអ្នកនាងហើយថានៅថ្ងៃនេះយើងនឹងជជែកពិភាក្សាគ្នាអំពីឥទ្ធិពលនៃរដ្ឋបាលអាមេរិកថ្មីទៅលើប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាបច្ចុប្បន្នបាទដោយមានលោកប៉ាងអន្ទៀងជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហៅកាត់ថា CCIM ជីវៈខ្មិនបាទហើយយើងខ្ញុំសូមអធិស្ឋានលោកអ្នកនាងផងដែលយើងមិនអាចអនុញ្ញាតជូនលោកអ្នកនាងឲ្យសួរសំណួរផ្ទាល់មកកាន់វាគ្មិនរបស់យើងក្នុងពេលដែលយើងកំពុងធ្វើការផ្សាយពីផ្ទះទៅក្នុងគ្រាដែលមានវិបត្តិជំងឺ COVID-19 បាទលោកប៉ាងអន្ទៀងលោកបានជ្រាបហើយថាសហរដ្ឋអាមេរិកក្រោយពីការបោះឆ្នោតថ្មីៗហ្នឹងមានការដូររដ្ឋបាលបាទពីលោកប្រធានាធិបតី Donald Trump មកលោកប្រធានាធិបតី Joe Biden ដែលអ្នកវិភាគមួយចំនួនមើលឃើញថាគណៈបកដែលលោក Biden គ្រប់គ្រងគឺគណៈបកប្រជាធិបតេយ្យហ្នឹងហាក់ដូចជាមានការផ្ដោតការយកចិត្តទុកដាក់ខ្លាំងទៅលើលទ្ធិប្រជាធិបតេយ្យនៅជុំវិញពិភពលោកដែលធ្វើឲ្យមានការពិភាក្សាខ្លះថានឹងអាចមានការប្រែប្រួលជាដុំកំភួននៅក្នុងបណ្ដាប្រទេសជុំវិញពិភពលោករួមទាំងនៅក្នុងប្រទេសកម្ពុជាផងខ្ញុំចង់ឲ្យលោកវិភាគបន្តិចពីចំណុចនេះថាតើរដ្ឋបាលសហរដ្ឋអាមេរិកថ្មីក្រោមការដឹកនាំរបស់លោកជូបៃដិនហ្នឹងបាទអាចនឹងមានឥទ្ធិពលឬក៏ធ្វើឲ្យមានការប្រែប្រួលទៅដល់ស្ថានភាពប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយ៉ាងម៉េចបានទេបាទលោកទៀងបាទបាទសូមអរគុណលោកមនីហើយក៏សូមជម្រាបសួរទស្សនិកជនដែលកំពុងស្ដាប់នៅកម្មវិធីនេះមុននឹងខ្ញុំឆ្លើយសំណួរលោកមនីខ្ញុំគាត់នឹងចង់ទាញការចាប់អារម្មណ៍រឿងការមើលឃើញរបស់ខ្ញុំអំពីរដ្ឋាភិបាលលោក Biden បន្តិចគឺចំពោះខ្ញុំលោក Biden លោកជាអ្នកនយោបាយជាចាស់មួយហើយបើយើងមើលលោកធ្លាប់ធ្វើជាអនុប្រធាននៃសម័យលោក Obama ហើយដែលអ្នកវិភាគនយោបាយនានាគឺថាតាមរយៈបទពិសោធន៍ជាអនុប្រធានអីហើយតាមរយៈរដ្ឋាភិបាលសម័យលោកអូបាម៉ាគេឃើញមានការសហការល្អរវាងអាមេរិកជាមួយនឹងសម្ព័ន្ធមិត្តអាមេរិកនៅជុំវិញពិភពលោកដល់ពេលមកដល់លោកត្រាំលោកត្រាំគាត់យកនយោបាយឯកតោភាគីយមគឺ American First មានន័យថាអ្វីៗគឺអាមេរិកខាងមុនគេដូចនេះទៅចំណុចនេះវាធ្វើឲ្យរដ្ឋាភិបាលអាមេរិកសម័យលោកត្រាំហ្នឹងគាត់ធ្វើការហាក់ដូចជាមានការមានភាពរកម្មប្រកបជាមួយនឹងសម្ព័ន្ធមិត្តរបស់អាមេរិកបន្តិចជាពិសេសគឺ NATO ហើយនិងសហគមន៍អឺរ៉ុបប៉ុន្តែបើយើងមើលពីចំហរបស់គណៈបកនយោបាយរបស់អាមេរិកវិញគឺចំហរគណៈបកសាធារណរដ្ឋរបស់លោកត្រាំហ្នឹងមានភាពស្រួចស្រាវជាងមានភាពរឹងពឹងជាងក្នុងការតតាំងជាមួយនឹងអំណាចប្រជាការនៅខាងក្រៅប្រទេសហើយបើចំហរគណៈបកប្រជាតៃរបស់លោកជូបៃដិនលោកជូបៃដិនលោកប្រធានរដ្ឋជូបៃដិនជាទម្លាប់និយាយគឺគណៈបកហ្នឹងគឺរៀងមានចំហរទុនភ្លុនក្នុងការស្រាវជ្រាវប៉ុន្តែទោះបីយ៉ាងណាក៏ដោយចំពោះខ្ញុំធ្វើការសន្និដ្ឋានចំណុច2តកតងទៅនឹងបញ្ហាប្រជាធិបតេយ្យក្រៅប្រទេសចំណុចទី1គឺរឿងលោក Biden នេះបើយើងមើលអំពីយុទ្ធនាការរបស់គាត់គឺគាត់ប្រកាសគាត់នឹងផ្ដោតយកចិត្តទុកដាក់ទៅលើបញ្ហាសិទ្ធិមនុស្សក្នុងប្រជាធិបតេយ្យនៅក្រៅប្រទេសនៅជុំវិញពិភពលោកហើយគូបសំទៅនឹងរដ្ឋមន្ត្រីការបរទេសគាត់នេះក៏បានបង្ហាញនៅការបញ្ញាចិត្តជាមួយគ្នាហើយរដ្ឋមន្ត្រីការបរទេសរបស់គាត់នឹងគឺជាមនុស្សម្នាក់ដែលមានឈាមជ័រជាអតីតជនជាតិឈ្វីសជនជាតិអ៊ីស្រាអែលហើយដែលជំនាន់ជីតាឬក៏ឪពុកគាត់នោះធ្លាប់រងគ្រោះដោយសារអំពើប្រល័យពូជសាសន៍រឿងជនជាតិឈ្វីសនេះហើយដូចនេះទៅអ្នកវិភាគនយោបាយនេះគឺថារដ្ឋមន្ត្រីការបរទេសថ្មីរបស់អាមេរិកនេះគឺគាត់មានការប្រោតយកចិត្តទុកដាក់ទៅលើបញ្ហាសិទ្ធិមនុស្សជាខ្លាំងអញ្ចឹងបើយើងមើលមកប្រទេសកម្ពុជាប្រទេសកម្ពុជាវាមានរឿង2ដែលពាក់ព័ន្ធជាមួយនឹងនៅអាមេរិកហ្នឹងហើយខ្ញុំជឿថាទោះបីរដ្ឋាភិបាលទោះបីគណៈបកប្រជាធិបតេយ្យរបស់លោក Biden មានភាពទន់ភ្លន់ក៏ដោយប៉ុន្តែអត់អាចធ្វើមិនដឹងមិនលឺចំពោះបញ្ហានៅកម្ពុជាទេបបញ្ហាទី1គឺសម័យលោកត្រាំនេះលោកត្រាំបានផ្ដោតរឿងច្រើនបញ្ហានឹងចិនហើយរួមទាំងចិនវត្តមានចិនឥទ្ធិពលចិននៅក្នុងប្រទេសកម្ពុជាផងហើយបើយើងមើលជំនឿអាមេរិកគឺមានភាពស្រួចស្រាវណាស់នៅក្នុងការប្រឆាំងចិននៅក្នុងការបារម្ភអំពីឥទ្ធិពលរបស់ចិនដូច្នេះទៅអ្វីដែលលោកត្រាំធ្វើហើយគឺពិបាកនឹងឲ្យលោកបៃដិនដកខ្លួនអត់លវីលវល់នឹងចិនណាអាហ្នឹងចំណុចទី1ចំណុចទី2
ជាប្រព័ន្ធតែម្ដងជាគោលនយោបាយរបស់អាមេរិកហ្មងគឺគណបកណាដូចគណបកណាទេតែងតែលើកឡើងអំពីទូតនីតិអាមេរិកនៅក្នុងការទប់ទល់នឹងឥទ្ធិពលចិនដូច្នេះទៅខ្ញុំថាទោះបីលោកត្រាំក្រោយទោះបីលោកបៃដិនក្រោយក៏មិនអាចធ្វើមិនដឹងម្លឹងចំពោះឥទ្ធិពលចិនដែរយើងឃើញឧទាហរណ៍សម័យលោកអូបាម៉ាដែលមកពីគណៈបកប្រជាតៃនេះគ្នាជាមួយលោកជូបៃដិនហ្នឹងគឺលោកអូបាម៉ាកាលនោះបានដាក់គោលនយោបាយចេញគឺការផ្តោតរបស់អាមេរិកទៅលើសុវត្ថិភាពនៃអាស៊ីប៉ាស៊ីហ្វិកហើយកាលនោះលោកអូបាម៉ាបានជាប្រធានបដិទី1ដែលបានដាក់វត្តមានតបនៅក្នុងអាស៊ីប៉ាស៊ីហ្វិកនៅក្នុងដែនដីប្រទេសអូស្ត្រាលីដូច្នេះទៅដែលពេលនោះគឺធ្វើឲ្យចិនមានការខឹងសម្បាមែនទែនដូច្នេះខ្ញុំថារឿងគោលនយោបាយអាមេរិកដែលទប់ទល់នឹងឥទ្ធិពលចិននេះគឺអត់ដកថយទេអញ្ចឹងលោកបៃដិននិងលោកត្រាំដូចគ្នាទេប៉ះគ្រាន់តែវិធីធ្វើការវាអាចផ្សេងគ្នាគឺលោកត្រាំគាត់គេថានយោបាយគាត់ប្រកាន់ឯកតោភាគីនិយមគឺមានន័យថាអ្វីគឺអាមេរិកជាមុនដូច្នេះទៅគាត់អាចប្រើប្រាស់អាមេរិកតែខ្លួនឯងហ្នឹងគឺបុកជាមួយចិនតែម្ដងប៉ុន្តែលោកបៃដិនមធ្យោបាយរបៀបធ្វើការរបស់លោកបៃដិនខ្ញុំជឿថាគាត់ទន់ភ្លន់ជាងលោកត្រាំតិចគឺតាមរយៈនៃការស្រោបស្រួលមួយសម្ព័ន្ធមិត្តក្នុងការទប់ទល់មួយចិនដូច្នេះទៅចំពោះខ្ញុំខ្ញុំមើលរឿងជំហរអាមេរិករឿងចិននៅស្រុកខ្មែរនេះគឺទោះបីលោកបៃដិនប្រើរូបមន្តរូបភាពទន់ភ្លន់មែនប៉ុន្តែខ្ញុំថាកាន់តែមានទំនន់ធ្ងន់ឡើងតាមរយៈនៃការគៀងគរកម្លាំងស្ពាន់វិតបុកទៅរឿងចិនហ្នឹងទាំងអស់គ្នាហើយចំណុចទី2ពាក់ព័ន្ធនឹងរឿងខ្មែរដែរគឺលោកជូបៃដិននេះខ្ញុំថាក៏ដូចជាលោកត្រាំដែររឿងអ្វីដែលប៉ះពាល់នឹងកិត្តិយសអាមេរិកគេប្រវត្តិដកថយតាដូច្នេះរឿងខ្មែរសប្តាហ៍នេះគឺរដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងគាត់ធ្វើអាមេរិកពាក់ព័ន្ធរឿងមួយដែលសំខាន់គឺរឿងការចាត់ប្រកាសលោកកឹមសុខាថាគុកខិតជាមួយអាមេរិកហើយយើងឃើញទូតអាមេរិកធ្លាប់ប្រកាសថាហេតុអីបានជាអាមេរិកលុបដៃរឿងលោកកឹមសុខាដោយសារហេតុផល2ហេតុផលទី1រដ្ឋាភិបាលខ្មែរហ្នឹងចាត់ប្រកាសថាអាមេរិកជាអ្នកគុកខិតជាមួយលោកកឹមសុខាអង្គការប្រមលំរដ្ឋាភិបាលលោកហ៊ុនសែនអានឹងចំណុចទី1ចំណុចទី2ទូតអាមេរិកធ្លាប់ប្រកាសហ្នឹងគឺអាមេរិកជាភាគីពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងប៉ារីសហើយតាមរយៈកិច្ចព្រមព្រៀងប៉ារីសគឺធានាឲ្យប្រទេសកម្ពុជាមានការគោរពនៅគោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ាដូច្នេះហើយចំណុចទាំងពីរនេះដែលអាមេរិកធ្វើការពាក់ព័ន្ធដូច្នេះទៅខ្ញុំថាចំណុចពីរនេះដែលពិបាកធ្វើឲ្យលោកហ៊ុនសែនឬពីការលុបដៃគោលការណ៍ការអន្តរាគមពីអាមេរិកហើយគូផ្សំទៅនឹងអាមេរិកផ្ដោតទៅលើការយកចិត្តទុកដាក់អំពីតម្លៃនៃសិទ្ធិដូនតាជាតិផងហើយគូផ្សំនឹងអាមេរិកមានឥទ្ធិពលលើប្រទេសកម្ពុជាតាមរយៈទីផ្សារផងដូច្នេះទៅខ្ញុំថាវាពិបាកដែលថារដ្ឋាភិបាលលោកបៃដិនធ្វើមិនដឹងមិនឮបាទបាទលោកទៀងបានជ្រាបហើយថានៅក្នុងពេលរដ្ឋបាលរបស់លោកធានាតបដីត្រាំហ្នឹងមានការវិភាគខ្លះថាលោកត្រាំមិនសូវផ្ដោតទៅលើរឿងបញ្ហាសិទ្ធិមនុស្សឬប្រជាធិបតេយ្យអីទេដោយសារលោកជាអ្នកជំនួញមានប្រវត្តិជាអ្នកជំនួញហ្នឹងហើយអ្នកវិភាគខ្លះដែលតាមដានកិច្ចការនយោបាយនៅក្នុងប្រទេសកម្ពុជាហ្នឹងលើកឡើងថាក្នុងរដ្ឋបាលលោកធានាធិបតីដូណាល់ត្រាំហ្នឹងដូចជាមិនមានឃើញសម្ពាធអីធ្ងន់ធ្ងរធំដុំទៅលើរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេប៉ុន្តែក្រោយពេលដែលលោកជូបៃដិនឡើងកាន់តំណែងនៅក្នុងសហរដ្ឋអាមេរិកនេះអាចស្ថានភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហ្នឹងអាចនឹងមានការប្រែប្រួលសម្រាប់រូបលោកអាចមើលឃើញអញ្ចឹងទេឬក៏มันកម្រិតក្នុងកម្រិតណាមួយដែលมันអាចទៅដល់មានការផ្លាស់ប្ដូរឬក៏អាចឈានទៅដល់ការដែលអនុញ្ញាតឲ្យគណៈបកប្រឆាំងដ៏ធំនៅក្នុងប្រទេសកម្ពុជាគឺគណៈបកសង្គ្រោះជាតិនឹងអាចរស់ឡើងវិញតាមការទាមទាររបស់គណៈបកប្រឆាំងនោះបាទចំណុចទី1តកតងលោកត្រាំដូចខ្ញុំលើកឡើងខាងដើមប៉ុន្តែចំណុចមួយទៀតដែលសាធារណជនគួរយល់គឺដោយលោកមនីបានលើកឡើងអញ្ចឹងគឺលោកត្រាំត្រូវបានគេមើលឃើញថាគាត់មិនមែនជាអ្នកនយោបាយក៏អត់ដែរមាន background អត់ដែរមានប្រវត្តិជាអ្នកនយោបាយគាត់ជាអ្នកជំនួញហើយដូចនេះទៅអ្វីគឺគាត់គិតរឿងលុយមុនគេអាពេលតែគាត់ឡើងមកភ្លាមគឺលុយវ៉ាអាមេរិកដែលជួយទៅដល់គម្រោងនានាក្នុងការធ្វើយុទ្ធនាការដើម្បីលើកស្ទួយប្រជាតៃក្នុងសិទ្ធិនោះត្រូវបានកាត់អស់ជាពិសេសគឺលុយដែលទៅក្រៅប្រទេសហ្នឹងគឺកាត់ស្ទើរតែទាំងអស់ហើយដូចទៅតាមរយៈការកាត់លុយហ្នឹងគឺធ្វើឲ្យអាមេរិកហ្នឹងវាបាត់ចំហឬក៏បាត់ឥទ្ធិពលខ្លះនៅក្នុងការ
ជួយលើកស្ទួយដំណើរការវិទ្យាសាស្ត្រនិងសិទ្ធិនៅប្រទេសកម្ពុជាហ្នឹងចំណុចទី1ប៉ុន្តែចំណុចទី2ក៏យើងត្រូវមានយុទ្ធធរចំពោះគាត់ដែរគឺសម័យគាត់សម្រាប់ប្រទេសកម្ពុជាថ្មីបើគាត់មិនធ្វើការមិនបានធ្វើការជាប្រព័ន្ធហើយបានន័យថាចំណាត់ការគាត់វាមិនបានបន្តដោយភ្លៀងរលឹមក៏ដោយគឺគាត់ធ្វើម្ដងមែនប៉ុន្តែវាខ្លាំងដែរគឺទី1គាត់ដាក់អតនកម្មទៅលើបុគ្គលជាមន្ត្រីមានឥទ្ធិពលក្នុងប្រទេសកម្ពុជាដែលគាត់គិតថាវាពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សនិងវិជាតៃនៅក្នុងប្រទេសកម្ពុជាឬក៏ពាក់ព័ន្ធអំពើពុករលួយចំណុចទី2យើងឃើញនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺក្រុមហ៊ុនចិនមួយដែលពាក់ព័ន្ធទៅនឹងការសាងសង់កំពង់ផែនៅកោះកុងក៏ត្រូវបានអាមេរិកដាក់នៅក្នុងជីខ្មៅដែរដាក់ទណ្ឌកម្មដែរហើយកាលណាជាប់ទណ្ឌកម្មអាមេរិកគឺមានការខាត់បងច្រើនខាត់បងតាំងពីតំណែងតំណងនៅក្នុងការធ្វើជំនួយទលំទលាជាមួយបណ្ដាលជំនួយអន្តរជាតិហ្នឹងហើយជាពិសេសគឺពាក់ព័ន្ធទៅនឹងជំនួយនៃពាក់ព័ន្ធនឹងក្រុមហ៊ុនអាមេរិកគឺទីផ្សារអាមេរិកគឺក្រុមហ៊ុនណាក៏ដោយដែលបានទទួលផលប្រយោជន៍ពីអាមេរិកប៉ុន្តែខ្ញុំខ្ញុំជឿដូចជាអ្នកវិភាគនានាខ្ញុំថាលោកបៃដិនមកគឺប្រទេសកម្ពុជាយើងមិនដឹងថាតើនឹងមានការប្រែប្រួលយ៉ាងម៉េចទេប៉ុន្តែអ្វីដែលគេគិតច្បាស់ទាំងអស់គ្នាហ្នឹងគឺឥទ្ធិពលអាមេរិកទៅលើការគៀបសកាត់ទៅលើការរំលោភសិទ្ធិនៅក្នុងជាតៃនៅប្រទេសកម្ពុជាការកើនហ្នឹងដូចខ្ញុំថាអញ្ចឹងគឺរូបភាពទី1គឺរដ្ឋាភិបាលអាមេរិកទោះបីរដ្ឋាភិបាលណាក៏ដោយគឺវាអត់អាចថយទេរឿងបញ្ហាបច្ចិននេះហើយលោកហ៊ុនសែនក៏អត់អាចថយដកខ្លួនចេញពីចិនដែរដូចនេះទៅអាមេរិកមានការប្រយ័ត្នមួយចិនដូចនេះអ្វីដែលត្រាំធ្វើឲ្យលោកបៃដិនមកមានតែថែមវាអត់មានដកថយអាហ្នឹងចំណុចទី1ហើយចំណុចទី2លោកបៃដិនបានប្រកាសឲ្យគឺរឿងបញ្ហាសិទ្ធិមនុស្សក្នុងជាតៃវាជាចំណុចស្នូលរបស់គាត់វាជា core value របស់គាត់ដូចនេះទៅតាំងរដ្ឋមន្ត្រីការបរទេសថ្មីទាំងអីខ្ញុំថាអាមេរិកគឺពិបាកនឹងបោះបង់ចោលចម្រិចហ្នឹងបាទបាទសូមអរគុណលោកប៉ាងទៀងបាទដោយសារពេលវេលាយើងដល់ទៅហើយដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VOA របស់យើងទៅត្រឹមនេះនិងសូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់តាំងពីដើមរហូតមកបាទបើលោកអ្នកនាងខកខានឬក៏ចង់ស្ដាប់កម្មវិធីនេះឡើងវិញសូមចូលទៅកាន់គេហទំព័ររបស់យើងគឺ khmer.voanews.com បាទសម្រាប់ពេលនេះខ្ញុំសាយមនីអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអរគុណលោកប៉ាងទៀងនិងលោកអ្នកនាងទៅត្រឹមនេះបាទសូមជម្រាបលាបាទសូមអរគុណបាទ